វីដេអូនេះគឺសម្រាប់បងប្អូនឬក៏អូនដែលគាត់ចូលចិត្តពាក់អាវរៀងវាកលះលះហើយក៏ដូចជាអាវដែលចាក់ស្នាមពេលខ្ញុំចេះហើយពេលទៀតក៏សម្រាប់បងប្អូនដែលគាត់ចូលចិត្តប្រើកសែងសម្រាប់គាត់ចូលចិត្តប្រើកសែងនៅពេលគាត់ពាក់អាវហ្នឹងគាត់ចង់ដាក់កសែងនឹងកចងធ្វើម៉ូដអីចឹងប៉ុន្តែវាចំណាយពេលយូរដោយសារត្រូវគិតថាត្រូវចងម៉ូដរបៀបម៉េចត្រូវចងស្មើហើយវា take time ខ្លាំងមែនតើអញ្ចឹងធ្វើឲ្យគាត់ពេលខ្លះគាត់ផ្លាស់ប្ដូរចិត្តក្នុងការប្រើកសែងពាក់អាវករៀងអត់សូវលះអត់សូវអីចឹងទៅអញ្ចឹងថ្ងៃនេះខ្ញុំមកដោះស្រាយបញ្ហាជូនបងប្អូនសម្រាប់របស់មួយដែលខ្ញុំនឹងប្រាប់បងប្អូនបន្តិចទៀតនេះគឺជារបស់មួយជាជំនួយរបស់ដោះស្រាយបញ្ហាបងក្នុងការផ្លាស់ប្ដូរអាវខ្លួនឯងនៅនឹងករៀងវារៀងលះរបស់បាក់អត់ចង់ពាក់កវាទេប៉ុន្តែសារញូតហ្នឹងអញ្ចឹងយើងអាចមានរបស់ជំនួយជួយបានហើយរបស់នោះគឺប្រើពាក់អត់ដល់មួយវិនាទីទេតែបងប្អូនអាចមាន style អាវថ្មីហើយគឺស្អាតលឿនអត់ចំណាយពេលយូរអញ្ចឹងរបស់នោះគឺជាប្រភេទកសែងបែបនេះបងប្អូនអាចមើលបានណាកសែងនេះគឺសាច់កណាត់គេស្អាតមែនទែនហើយគេមានត្បូងមួយនៅខាងក្នុងនេះហើយកន្លែងនេះគឺជាកន្លែងដែលជួយយើងចំណាយពេលអត់ដល់មួយវិនាទីគឺយើងអាចបានស្អាតដែរខ្ញុំធ្វើបងមើលយើងគ្រាន់តែដោះចេញមកហើយយើងដាក់កសែងនៅក្រោយយើងបិទវាឆប់ចេះតិចមករួចវាស្អាតអញ្ចឹងមិញនេះគឺប្រភេទអាវយើងគឺអត់មានកទេអាវយើងគឺធ្លាក់ស្នាតែម្ដងតែឥឡូវនេះខ្ញុំគាត់ដាក់កសែងទៅគឺឃើញអាវយើងគឺជាម៉ូដថ្មីហើយស្អាតហើយម៉ូដកសែងនេះគឺងាយមែនតើបងអត់ធ្វើម៉ូដអាវបងអាចធ្វើបានណាហើយខ្ញុំមិនមានតែបងហ្នឹងទេខ្ញុំមាន8ពណ៌ឲ្យបងជ្រើសបីឡាយដំបងរបស់ខ្ញុំបងអាចមើលបានណាកសែងម៉ូដចេញមកគឺសាច់កណាត់គេស្អាតហើយត្បូងដែលគេដាក់ឲ្យយើងនេះក៏ភ្លឺល្អដែរអញ្ចឹងគឺយើងងាយស្រួលក្នុងការដែលយើងប្រើប្រាស់ខ្លាំងមែនតើហើយនេះ4ឡាយបន្តទៀតបងអាចមើលបានណាគឺស្អាតមែនតើឡាយកណាត់ដៃរបស់គេគឺស្អាតហើយត្រូវជាមួយនឹងឆ្នាំសេឆ្នាំនេះស្រាប់បងប្អូនដែលស្រឡាញ់គឺអាចធ្វើការកំងដាក់កំងបានណាឬក៏ចង់មើលទៀតចង់មើលពណ៌ច្បាស់ច្បាស់មើលចិត្តចិត្តអាចផ្ញើសារមកខ្ញុំបានខ្ញុំផ្ញើជូនហើយនៅលើកខ្ញុំនេះក៏ជាមួយពណ៌ដែរចាំបើសិន